ទស្សនវិជ្ជាទីមេត្រីនៅក្នុងវេទិកាតាមប្រព័ន្ធអនឡាញមួយដែលរៀបចំឡើងដោយគណៈកម្មាធិការជាតិស្ដីពីតំណែងរាវិរដ្ឋអាមេរិកនឹងជនក្នុងទីក្រុងប៉េកាំងអ្នកកំពូលការទូតចិនម្នាក់បានអំពាវនាវឲ្យទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនស្ដារតំណែងគ្នាឡើងវិញដោយឈរលើគោលការណ៍ស្ថាបនិកនិងមិនលក់លន់កិច្ចការផ្ទៃក្នុង អ្នកការទូតកំពូលរបស់ចិននៅថ្ងៃអង្គារសប្តាហ៍នេះបានអំពីវនិយោឱ្យទីក្រុងប៉េកាំងនិងទីក្រុងវ៉ាសិនតោនស្ដារទំនាក់ទំនងរវាងប្រទេសទាំងពីរឱ្យទៅរលត់ទៅរកផ្លូវប្រកបដោយលក្ខណៈស្ថាបនាវិញតែក៏ឆ្លៀបប្រាប់ឱ្យสหរដ្ឋអាមេរិកបញ្ឈប់ការលុកលាន់កិច្ចការផ្ទៃក្នុងរបស់ចិនដូចជានៅទីក្រុងហុងកុងនិងដំបន់ទី៣ជាដើមនេះបាទតាមការជិញសាយដស្សាព័ត៌មាន CNA នៅរសៀលថ្ងៃអង្គារទី២ខែកុម្ភៈឆ្នាំ២០២១លោកយ៉ាងជីជីជាអគ្គនាយកគណៈកម្មាធិការមិច្ឆំផ្នែកកិច្ចការបរទេស នៅគណៈកម្មាធិការជំនាញចិនបានធ្វើការកកតសម្គាល់បែបនេះនៅក្នុងឱកាសចូលរួមវេទិកាតាមប្រព័ន្ធអនឡាញមួយរៀបចំដោយគណៈកម្មាធិការជាតិស្ដីពីតំណែងអាមេរិកចិនក្នុងទីក្រុងប៉េកាំងលោកយ៉ាងបានគូសបញ្ជាក់យ៉ាងដូចនេះថាសហរដ្ឋអាមេរិកគួរតែបញ្ឈប់ការលុកលានកិច្ចការផ្ទៃក្នុងរបស់ចិនដូចជានៅទីក្រុងហុងកុងតំបន់ទី B តំបន់ស៊ីនចៀងនិងកិច្ចការដទៃដែលប៉ះពាល់ដល់អធិបតេយ្យភាពនិងបូរណភាពដែនដីរបស់ចិន លោកយ៉ាងបានបញ្ថាំថាចិនបានដ ਾਇ លលោកលន់កេកាផ្ទៃក្នុងរបស់สหរដ្ឋអាមេរិកឡើយហើយចិនត្រៀមខ្លួនជានិច្ចដើម្បីធ្វើការជាមួយสหរដ្ឋអាមេរិកក្នុងការស្ដារតំណែងតំណងប្រទេសទាំងពីរឲ្យត្រឡប់ទៅរកផ្លូវប្រកបដោយលក្ខណៈស្ថាបនិកដែលមិនមែនជាចំនួននិងមិនមែនជាការប្រជុំមួយដាក់គ្នាតែឈោះលើគោលការណ៍គ្រប់គ្នាទៅវិញទៅមកនិងកិច្ចសហប្រតិបត្តិការជាឈ្នះឈ្នះគោបញ្ជាក់ថាតំណែងរវាងចិននិងสหរដ្ឋអាមេរិកបានជួបភាពប្រជានិងគ្នាយ៉ាងខ្លាំងក្រោមរដ្ឋបាលអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាពិសេសពពន់និងสนับสนุน របស់កុងកុងតៃវ៉ាន់និងតំបន់សិងជៀងទោះជាយ៉ាងណានៅក្រោមរដ្ឋបាលថ្មីរបស់លោកជូបៃដិនសហរដ្ឋអាមេរិកត្រូវបានគេរំពឹងថានឹងនៅតែរ្សាទុកគោលនយោបាយតឹងរឹងចំពោះចិនដដែលគ្រាន់តែខកគ្នាត្រង់វិធីសាស្ត្រអនុវត្តតែប៉ុណ្ណោះ